ព្យាយាមដើរចូលបោះកណ្ដាប់ដៃចាប់ជើងជាប់ចាប់ជួងកន្លែងនេះវត្តមកដែរអើយចាប្រាប់ឲ្យថាកុំឲ្យវាយចំកន្លែងក្តៅកុំឲ្យប៉ះចំទីណាបងប្អូនញាក់មកកណ្ដាប់ដៃលោកជង្គង់មួយពីកន្លងបង្គោលខៀវឥឡូវនេះចាប់ដាំក្តៅឲ្យវាយកណ្ដាប់ដៃមួយអោបចាប់ជើងជាប់បោះចេញពីកន្លងកងហើយចាប់ដាំខាងញាក់មកថយតិចតិចបច្ចេកទេសអូម៉ាត់ពីនឹងលើកជង្គង់ហ่าតែអត់ទៅតែចូលរបស់កងហើយមកជើងវត្តចាអញ្ចឹងមិនគេសំអ្នកវាយឥឡូវនេះទៀតហើយចាលើនេះបន្តទស្សនាការប្រកួតគូឯកចុងក្រោយនៅក្នុងកម្មវិធីនៃការប្រកួតជ្រើសរើសជើងឯកថ្នាក់ជាតិ Kickboxing សម្រាប់ការប្រកួតចាគូ Kickboxing ឯជារវាងកុងហៅជាមួយនឹងអូបេគីស្ថានចាកីឡាករអូម៉ាត់កាមេឡូមកជើងពីកុងហៅលើសូត្រជើងក្រោមមួយអត់ចំគោលដៅកាប់លើលើសូត្រផ្លាច់កោះជើងក្រោមវិញពីអូម៉ាត់ចាអូបេគីស្ថានធាក់ចេញមួយបោះកណ្ដាប់ដៃជង្គង់ហោះមួយជង្គង់មួយទៀតពីអូម៉ាត់អូអូម៉ាត់អូម៉ាត់អត់ចេញទេកងហៅនៅតែបន្តបោះកណ្ដាប់ដៃពីអូម៉ាត់កាច់ពីកងហៅកាច់បោះដួលតែម្ដងអីកងហៅកងហៅកាប់មួយជើងលើសូត្រតែផ្លាច់ចូលដៃរបស់កីឡាករអូម៉ាត់តែថាអត់ឈឺទេដើរចូលពីអូម៉ាត់ដើរចូលទាត់ចេញពីកងហៅបោះកណ្ដាប់ដៃមួយពីកីឡាករអន្តរជាតិដេញកញ្ជ្រោលវាយផងធាក់ផងល្អណាស់អូម៉ាត់ថ្ងៃនេះអន្តរជាតិមកមួយមួយសិតតាជើងតាមណៃជង្គង់ពីអូម៉ាត់រុញចេញពីកងហៅលឿនលឿនកងហៅបងប្រុសរបស់កងសម្បូរល្អដូចគ្នាដើរចូលទាត់ចេញមកចឹងនេះពីចូលកញ្ចឹងកប៉ុន្តែត្រូវបានគេកោះវិញដួលបាត់ទៅហើយអូម៉ាត់ល្អណាស់បោះមួយអត់ចេញទេកងហៅកិច្ចតន់ដើរចូលជំទល់ចាំមកជើងនេះចាអូខេទស្សនកម្មប្រកួតជិបតបុកបានមកជង្គង់វត្តចេញមួយពីកងហៅក៏មិនភ្លេចអរគុណដែរទៅដល់អ្នកឧបត្ថម្ភធំផ្ដាច់មុខ Gensberg Beer ចាឥឡូវទស្សនកម្មប្រកួតជាបន្តតាទាត់មកជើងពីកងហៅកងហៅនៅតែព្យាយាមដើរចូលបោះមួយទៀតពីកងហៅកងហៅកងហៅដើរចូលមួយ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 វាយចេញមួយពីអូម៉ាត់ជង្គង់អូម៉ាត់វត្តមកជើងពីកងហៅវត្តមកជើងទៀតដើរចូលបោះមួយបោះពីកន្លែងនេះកិច្ចតន់កុំអីណាធ្ងន់ហើយដើរចូលបោះកណ្ដាប់ដៃមួយទៀតចូលប៊ីសៀតការតែកងហៅកិច្ចតន់នេះវត្តកន្ទុយមួយណាមកឆ្ងាញ់តែម្ដងទាត់រវេចាអូម៉ាត់កងហៅអត់ខ្លាចទេក្នុងនាមជាម្ចាស់ផ្ទះនៅតែបន្តស្វាគមន៍យ៉ាងកក់ក្ដៅតែម្ដងទាត់ជើងក្រោមទាត់លើសងទៅវិញពីកងហៅមកជើងពីកងហៅមាត់ដៃពីអូម៉ាត់រុញចេញអូយល្អម្លេះចាអត់ដឹងទេថាទស្សនា Kickboxing ជក់ចិត្តអញ្ចឹងវាមិនដឹងជាប្រហែលជុំទេបានតែបវលមិនតែ ចប់ ជើង ទឹកទី1 and round 1 round 2 ទឹកទី2កីឡាករកងហៅជាមួយនឹងកីឡាករអូម៉ាត់កាមេឡូមកពីអូស្បេគីស្ថានឥឡូវទស្សនាការប្រកួតជាបន្តកងហៅបោះមួយជើងបោះកណ្ដាប់ដៃទៅវិញពីកីឡាករបង្គោលខៀវបោះកណ្ដាប់ដៃដើរចូលពីកងហៅបោះកណ្ដាប់ដៃពីអូម៉ាត់រុញចេញតែម្ដងកណ្ដាប់ដៃរបស់កីឡាករមួយនេះធ្ងន់ណាស់ឥឡូវស្ដាប់លោកអញ្ញាកដាសិនកុំលឿនពេកចាំមកជើងវត្តទៅពីកងហៅផុតក្បាលរបស់អូម៉ាត់ប៉ុន្តែអត់ចំគោលដៅទេកងហៅនៅតែដើរចូលអូម៉ាត់ថយតិចតិចមកជើងពីកងហៅចូលឆ្វេងដៃរបស់កីឡាករអូម៉ាត់ចាមកជើងឆ្វេងទៀតពីកងហៅចាសង្ស័យហ่าសង្ស័យវត្តមួយទៀតពីកងហៅថែមមកជើងទៀតពីកងហៅកងហៅនៅតែបន្តដាំចូលចាក់ទាត់ជើងក្រោមមួយបោះកណ្ដាប់ដៃពីកីឡាករអន្តរជាតិតែអត់ចំគោលដៅព្យាយាមដៅចូលពីកងហៅទៅច្បាស់ច្បាស់តែម្ដងអាវុធមួយមួយទាត់កាត់មកជើងញាក់មួយញាក់ពីរវាយពោទឹកតែអត់ចំទេបុកបានពីជង្គង់សងទៅវិញពីអូម៉ាតតែកងហៅបលែងមកវិញលឿនលឿនតាមច្បាប់ kickboxing អត់ឲ្យអបយូរទេប៉ុន្តែឥឡូវនេះលោកញ៉ាកដាសូមធ្វើការពមៀនកីឡាករអន្តរជាតិតិចសិនចានេះទីចេះតែរំកើសល់30វិជាងទៀតសម្រាប់ទឹកពីរបងប្អូននៅសល់មួយទឹកទៀតកាត់សេចក្តីកោះជើងក្រោមពីកងហៅអត់ចំគោលដៅនៅតែព្យាយាមបន្តដៅចូលកាប់មកជើងពីកងហៅទៅបន្តទៀតកងហៅគៀងគៀងវាយចេញក្តាប់ដៃពីកីឡាករអន្តរជាតិបោះមកជើងតែកិច្ចតន់ដើរចូលជាបន្តចាប់ផ្ញើរូបភាពនេះជូនទៅដល់បងប្អូនកំពុងទស្សនាតាមការ live ផងដែរស្រឡាញ់បងប្អូនទាំងអស់គ្នាអរគុណទៅដល់ Gamesburg មួយជើងខ្ពស់ខ្ពស់ចូលសៀតផ្កាបោះកណ្ដាប់ដៃសងទៅវិញលឿនលឿនព្យាយាមដើរចូលបោះកណ្ដាប់ដៃចាប់ជើងជាប់ចាប់ជួងកន្លែងនេះវត្តមកដែរអើយចាប្រាប់ឲ្យថាកុំឲ្យវាយចំកន្លែងក្តៅកុំឲ្យប៉ះចំកងតាក់តែតែប៉ះចំអញ្ចឹងចាអាយអើយមិនអីអត់បញ្ញាសម្រាប់កងហៅមិនបន្តពីកំតនអើយចាយូរកន្លែងនេះខ្ញុំភ័យណាបងប្អូនញាក់មកកណ្ដាប់ដៃលោកជង្គង់មួយពីកន្លងមង្គលខៀវឥឡូវនេះចាប់ដាំក្តៅឲ្យវាយកណ្ដាប់ដៃមួយអោបចាប់ជើងជាប់បោះចេញពីកន្លងកងហៅចាប់ដាំខឹងក្តៅស្លឹកត្រចៀកសម្រាប់នេតិនេះចាកងហៅជាខ្ញុំដើរចូលដើរចូលតមកជើងពីកងហៅតតសងពីកន្លងមង្គលខៀវមកចេញនៅកន្លែងនេះតាមតឹងអ្នកកងត្រង់អង្គុយលេ លេងជាប់ទស្សនាដោយស្នាមញញឹមចាតាចូលពីកងហើយបោះចូលមួយជង្គង់របស់គេជង្គង់របស់ក្រហមអោជាប់អត់បញ្ហារុញចេញវិញភ្លាមភ្លាមធាក់ទប់មួយទាត់ជើងក្រោមវិញពីកងហើយដាក់ចូលពីកងហើយទប់ថែមមួយជើងទៀត7មកជុំហាមថែមដូច ចាប់ មិញ ទឹកទី2 and the round ព្រាត់ ចាតកាត់សេចក្តីបានឈានចូលមកដល់ហើយនៅទីបំផុតគូដ៏ជួចិត្តបំផុតក៏បានឈានចូលមកដល់តកាត់សេចក្តីគង់ហើយជាមួយនឹងកីឡាករអូស្បេគីស្ថានគាត់មកជើងចាប់ជើងជាប់ចាប់ទៀតហើយចាលោកកញ្ញាកដាថាគង់ហើយតណោះសិនគង់ហើយ warning official warning មួយហើយចាឥឡូវនេះចាវាយខុសប្រាប់ថាកុំឲ្យចាំនៅតែចាប់អស់បន្ទុកអញ្ចឹងហើយឥឡូវនេះយើងសង្ឃឹមវិញតិចតិចឯងគង់ហើយទាត់មួយចាក់ចូលចាប់ចាប់ទៀតហើយចាប់ឲ្យរំលងទៀតចាចាំមើលមើលចាបងប្អូនអ្នកគ្រប់ត្រកំពុងតែសម្លឹងសម្លក់ចាចាតើឥឡូវមកទស្សនកម្មប្រកួតទៀតជោគចិត្តមែនតើបងប្អូនអ្នកគ្រប់ត្រចាផ្ញើចិត្តនឹកផងអរគុណត្រកែនស្បឹកទាត់កាប់បបលមកជុំចាកែនស្បឹករូបរាងថ្មីឆ្ងាញ់លើពីស្រាបៀធម្មតា កងហៅញាក់មួយញាក់ពីរបន្ទាប់ពីដឹងថាខ្លួនចាប់ផ្ដើមមានសង្ឃឹមតិចតិចហើយឈាមដៅចូលទាត់បបលមកជុំចូលតាំងទៀតអូយទៅសាលោកឯងអាកដាលលិនលះតែម្ដងចាចាឥឡូវនេះអ្នកគ្រប់ត្រចាប់ផ្ដើមក្តៅហើយចុះមកខាងមុខអស់ហើយចាមកជើងកាត់ជើងក្រោមមួយពីរឡាក៏វងកលក្រហមយើងទៅវិញកងហើយកងហៅកាត់មកជើងទៀតអូបេគីសានកឡាក៏អូម៉ាតកំពុងតែចាប់ផ្ដើមចាញ័រតិចតិចហើយកងហៅតាមចូលទាត់ជើងក្រោមអូម៉ាតនៅតែញាក់ទៅញាក់មកថយតិចតិចបច្ចេកទេសអូម៉ាតពីរនឹងលើកជង្គង់ហើយតែអត់ទៅប៉ុន្តែចូលរបស់កងហៅ មកចឹងវត្តរវះនេះមកស្អាតមកឆ្ងាញ់ដូចហ្គេនស្បឹកបៀចឹងបងប្អូនហើយចឡនណាធាក់មួយពីក្លាករអន្តរជាតិទាត់មកជើងពីគង់ហៅក្លាករនេះប្រជាជាតិកម្ពុជាការប្រកួត Kickboxing ជ្រើសរើសចង្អៃថ្នាក់ជាតិចាគូនេះជក់ចិត្តណាញាក់ទៅញាក់មកជាបន្តទៀតបោះមកជើងចាប់ជាប់ឥឡូវទៀតហើយចាប្រហែលគាត់ចាហាត់ MMA ញឹកមកទៅចាច្រឡំតែចាក់គង់ហៅដៅចូលជាបន្តទៀតហោះហើយកូនមកអីវត្តនេះដៅចូលពីអូបេសានចាប់ដល់វិញអូយទៅសាំងលោកអញ្ញាកដាយើងលឿនហើយចុះបាសចាអញ្ចឹងមិនគេសំអ្នកវាយឥឡូវនេះទៀតហើយចាគូនេះមានគ្រប់រសជាតិគ្រប់រូបភាពតែម្ដងចាលោកម៉ាទីនចាឥឡូវនេះលោកអញ្ញាកដាធ្វើការប្រមានម្ដងហើយម្ដងទៀតទៅកាន់កីឡាករមង្គលគៀវប្រហែលជាគាត់ស្រឡាញ់កងហៅយូរ កីឡាករបង្គោលក្រហមឈ្នះកីឡាករបង្គោលខៀវដោយលោកអញ្ញាកដាលតសិទ្ធចេញពីការប្រកួត។